អាជ្ញាធរក្រុងភ្នំពេញបានបញ្ជាក់ថាក្រៅអំពីកិច្ចការការពារសន្តិសុខសណ្តាប់ធ្នាប់សម្រាប់ប្រជាបតិករខ្លួនក៏នៅតែមានភារកិច្ចត្រូវការពារនិងថែរក្សាសណ្តាប់ធ្នាប់សាធារណៈសម្រាប់រាជធានីភ្នំពេញទាំងមូលផងដែរអាជ្ញាធរក្រុងភ្នំពេញកាលពីព្រឹកថ្ងៃទី6កញ្ញានេះគឺបានកោះហៅតំណាងគណៈបកសង្គ្រោះជាតិមកប្រជុំពិភាក្សាជាថ្មីម្ដងទៀតដែលពាក់ព័ន្ធទៅនឹងវិធានការការពារសន្តិសុខសណ្តាប់ធ្នាប់និងទប់ស្កាត់ឲ្យបានរាល់អំពើហិង្សាដែលអាចនឹងកើតមានឡើងនៅក្នុងការដឹកនាំធ្វើមហាបាតកម្មអហិង្សារបស់គណៈបក្សសង្គ្រោះជាតិដែលធ្វើនៅថ្ងៃទី7កញ្ញានេះនៅក្នុងកិច្ចពិភាក្សានេះគឺដឹកនាំដោយអាដាមឃួងស្រេងអភិបាលរងរាជធានីភ្នំពេញនិងមានការចូលរួមពីតំណាងគណៈបក្សសង្គ្រោះជាតិគឺលោកហូវ៉ាន់លោកម៉ៅមូនីវ៉ាន់និងលោកឡុងរីនេះឱកាសនោះដែរសាលារាជធានីភ្នំពេញក៏បានប្រគល់នៅលិខិតរបស់ក្រសួងមហាផ្ទៃនិងលិខិតរបស់សាលារាជធានីភ្នំពេញដែលបានអនុញ្ញាតជាគោលការណ៍ឲ្យគណៈបក្សសង្គ្រោះជាតិធ្វើមហាបាតកម្មអហិង្សានៅថ្ងៃទី7កញ្ញាតាមការស្នើសុំរបស់គណៈបក្សសង្គ្រោះជាតិនៅទីលានប្រជាធិបតេយ្យនៅក្នុងលិខិតអនុញ្ញាតរបស់ក្រសួងមហាផ្ទៃដែលបានចុះថ្ងៃទី5ខែកញ្ញាឆ្នាំ2013កន្លងមកនេះគឺមាន4ចំណុចអនុញ្ញាតឲ្យជួបជុំពីម៉ោង7ព្រឹកដល់ម៉ោង12ថ្ងៃត្រង់ថ្ងៃទី7កញ្ញាហើយចំនួនបាតកោដែលចូលរួមនៅក្នុងបាតកម្មនេះគឺមិនឲ្យលើសពីចំនួន 10,000 នាក់ដើម្បីឲ្យសមាមាត្រទៅនឹងទំហំនៃទីលានប្រជាធិបតេយ្យបាតកម្មដោយសន្តិវិធីនេះគឺត្រូវដំណើរការនៅទីលានប្រជាធិបតេយ្យតែមួយគត់ដោយមិនមានការហែកក្បួនបាតកម្មនៅតាមដងផ្លូវនៅក្នុងក្រុងភ្នំពេញឡើយហើយនឹងហាមការបោះជំរំណាមួយដើម្បីបន្តធ្វើការជួបជុំនៅទីលានប្រជាធិបតេយ្យនិងនៅកន្លែងសាធារណៈផ្សេងៗទៀតនៅក្នុងឱកាសនោះឯកឧត្តមអភិបាលរងរាជធានីភ្នំពេញឯកឧត្តមឃុងស្រីបានមានប្រសាសន៍ថាការពិភាក្សានេះនឹងបានយកតាមយន្តការនិងគោលការណ៍នៃកិច្ចប្រជុំរវាងសាលារាជធានីភ្នំពេញនិងគណៈបក្សសង្គ្រោះជាតិដែលបានឯកភាពគ្នារួចហើយកាលពីថ្ងៃទី3ខែកញ្ញាឆ្នាំ2013កន្លងមកនេះដែរដែលបានផ្តោតជាចម្បងទៅលើការចាត់វិធានការការពារសន្តិសុខសណ្តាប់ធ្នាប់របៀបរៀបរយសាធារណៈក្នុងឱកាសធ្វើមហាបាតកម្មនេះដែលនេះគឺជាការស្រុះស្រួលនិងការអង្គុយជជែកគ្នាដើម្បីរកចំណុចរួមដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋនិងផលប្រយោជន៍ជូនជាតិអាដាមក៏បានបន្តទៀតថាសាលារាជធានីភ្នំពេញគឺមានកាតព្វកិច្ចការពារសន្តិសុខសុវត្ថិភាពជូនប្រជាបតកម្មប្រជាបតកោផងហើយនឹងការពារសន្តិសុខជូនដល់ប្រជាពលរដ្ឋទូទាំងរាជធានីភ្នំពេញទាំងមូលផងដែរដូច្នេះទាំងថ្នាក់ដឹកនាំគណៈបកប្រឆាំងដែលជាម្ចាស់បតកម្មត្រូវមានការទទួលខុសត្រូវខ្ពស់ចំពោះហេតុការណ៍អាក្រក់ណាមួយដែលអាចនឹងកើតមានឡើងដែលបង្កឲ្យមានចលាចលឬក៏អំពើហិង្សាកើតឡើងនៅក្នុងពេលកើតមានបាតកម្មនេះ